บางยายปิสเงาบ่มุกนี่ฮะสามัญเหม็นแตนบองโอนนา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 ก็สกอได้บองโอนคือท่าสเงาสไปกินยันยังจังได้จมูกหนังสัตว์จุดอุ่นจำกับบ้านหรือก็ยังได้จังจุดกับบ้านสำหรับสเงาสไปกินยันนี่ยังได้ถ่ายฉลาดหนังไทม์ประหัตสายโกนจังเต้คือท่าเสดียงตัวหนังสมจังให้ไทม์ก็ต่ำปองเตี้ยม้าอย่าไปทางล่างช่วยดังท่าบองโอนโดยนิ่งขยมก็อัดเต้บัดเฟอร์สลอมบ่มุกนี่ฮะนิ่งขยมแต่งแต่ติงมีนั่งยอมมาสร้อยยำจมูกแต่ละหดหนึ่งไทม์กรึงรายการเตี้ยเต้มาแอมได้นั่งบองโอนท่าบองโอนยังจะเทือดต่างออกนี่តែមុននឹងចាប់ផ្ដើមធ្វើបងប្អូនកុំភ្លេចជួយ like ជួយ share ក៏ដូចជាជួយ subscribe channel YouTube និង follow Facebook page ឲ្យនាងខ្ញុំម្នាក់មួយម្នាក់មួយផងណាស្រាប់ស្លោនេះដែរយើងប្រើតែឆ្លាតដែលតែឆ្លាតនឹងនាងខ្ញុំបានទិញមកពីផ្សារហ្នឹងគេបានកោសអីរួចរាល់អស់ហើយហើយត្រីនឹងចូលប្រហែលជា7ខាំត្រីនេះដែរនាងខ្ញុំប្រើបន្តិចដែរទេព្រោះអីយើងមានប្រហិតសាច់គោហ្នឹងយើងយកមកស្លោជាមួយដែរហើយបើនិយាយពីបន្លែវិញយើងមានស្ពៃកញ្ញាញហើយនឹងការ៉ុតនេះនាងខ្ញុំចិតឆូតឆូតវែងវែងបន្តិចឲ្យវាមានម៉ូតបន្តិចបាទស្លឹកខ្ទឹមនឹងជីបន្សុយនេះយើងប្រើសម្រាប់រួយបងសឡនឹងឲ្យវាមានក្លិនឈ្ងុយថែមទៀតហើយយើងក៏ដាក់ដុំស៊ុបខ្នងនេះមកដុំដែរដុំស៊ុបខ្នងនេះបងប្អូនអើយដាក់បរិហាយបងប្អូនអញ្ចឹងទេតែដល់ទៅពេលស្លឃើញថាដុំស៊ុបខ្នងនឹងកច្រែងដល់ពេលអញ្ចឹងទៅបានដឹងថាភ្លេចបាត់ទៅហើយស្រាប់ខ្ទឹមសយើងច្រាំឲ្យល្អិតល្មមអញ្ចឹងមកនេះខ្ញុំដាក់ម្លេះជា2ចំណែកដោយមួយចំណែកច្រើនជាងគេនឹងយើងទុកអំពងជាមួយនឹងខ្លាញ់និងមួយចំណែកដែលតូចនឹងយើងទុកលាយជាមួយនឹងត្រីឆ្លាតហើយក៏មានហៃប៊ីគ្រីមនឹងបន្តិចដែរបងប្អូនបងប្អូនអាចលាយជាមួយនឹងយាហឺថែមទៀតក៏បានដែរហៃប៊ីនេះយើងចាក់ទឹកត្រាំឲ្យវារីកសិនចាបើការ៉ុតវិញយើងហាន់វាជាកង់កង់ចេះមកការ៉ុតនេះនាងខ្ញុំបានចិតឆូតឆូតហើយហើយពេលដែលយើងចិតអញ្ចឹងទៅវាមានរូបរាងនឹងស្អាតយ៉ាងដែរចារួចរាល់ហើយយើងទុកដាក់ម្ដុំសិនស្ពៃកញ្ញានេះអញ្ចឹងដែរយើងហាន់មកល្មមមកនឹងលាងទឹកសម្អាតវាឲ្យស្អាតពី3ទឹកអីទៅរួចហើយចាមកមើលសឹកខ្ទឹមនឹងជីបន្សុយវិញម្ដងស្រាប់សឹកខ្ទឹមយើងកាត់គល់ចេញទុកបងសឡនឹងគល់ជីបន្សុយនេះយើងហាន់ឲ្យល្អិតល្អិតទុកបងដំណើរគ្នាជាមួយនឹងគល់ខ្ទឹមតែម្ដងបើបងប្អូនចង់ឲ្យមានក្លិនឈ្ងុយថែមទៀតនឹងយកគល់ខ្ទឹមនឹងគល់ជីបន្សុយនឹងបកលាយជាមួយនឹងគ្នាទៅហើយយើងបងក្នុងទឹកសឡទៅក៏កាន់តែល្អដែរបើស្រឹកវិញទាំងស្រឹកខ្ទឹមនិងស្រឹកជីបន្សុយនឹងយើងហាន់ឲ្យល្អិតល្អិតតូចៗទាំងអស់ទៅចាបន្ទាប់មកយើងដាក់លាយគ្រឿងជាមួយនឹងត្រីឆ្លាតដោយយើងដាក់ខ្ទឹមសមកចំណែកតូចនឹងហើយយើងដាក់ស្ករអំពៅឬស្ករសនឹងមកចុងសាព្រាម្សៅស៊ុបមកចុងសាព្រាដែរមកនិងអំបិលបន្តិចម្រេចបន្តិចផងហើយយើងចាក់ទឹកត្រីខ្លះដែរដើម្បីឲ្យសាច់នឹងវាមានក្លិនឈ្ងុយថែមទៀតហើយដាក់ស្លឹកខ្ទឹមនិងស្លឹកជីបន្សុយនឹងបន្តិចដែរទៅឲ្យវាមានខៀវខៀវជាប់ជាមួយនឹងសាច់ខ្លះហើយបន្តមកគឺយើងច្របល់សាច់ត្រីនឹងជាមួយនឹងគ្រឿងយើងច្របាច់តើសាច់ត្រីនឹងវាឡើងតឹងណាយើងច្របាច់មិនជាយូរហ្មងទេព្រោះអីត្រីនឹងវារហាស្វិតដែរយើងទុកមកសន្ទុះដែរទៅដើម្បីឲ្យត្រីនឹងវាកាន់តែស្វិតថែមទៀតបើបាត់សាច់គោនេះយើងចិតខ្វែងលើខ្វែងក្រោមយ៉ាងទៅចាបន្ទាប់ពីយើងរៀបចំគ្រឿងនិងត្រៀមបន្លែអីរួចរាល់អស់ហើយនឹងឥឡូវយើងមកដាក់ស្លវិញម្ដងដោយដំបូងនឹងយើងដាក់ដាំទឹកឲ្យពុះសិនហើយបន្ទាប់មកគឺយើងដាក់ការ៉ុតដែលយើងបានចិតនឹងព្រមទាំងដាក់គល់ខ្ទឹមហើយនិងគល់ស្លឹកជីវ៉ាន់ស៊ុយចូលមកហើយយើងគ្របទុកយើងទុករហូតដល់ទឹកនឹងបានពុះហើយយើងដាក់ត្រីឆ្លាតចូលត្រីឆ្លាតនឹងខ្ញុំមូលមូលដោយដាក់ដៃច្បាច់វាឲ្យចេញចេះមកបើបងប្អូនធ្វើតិចអីវិញបងប្អូនប្រើតែស្រាប់ព្រាយើងនឹងយកមកឆ្កឹះតែត្រីហើយយើងដាក់ចូលក្នុងទឹកសឡតម្ងទៅតែបើសិនជាបងប្អូនធ្វើច្រើនអីវិញណាបងប្អូនធ្វើដាក់ដៃដូចនឹងខ្ញុំចេះទៅវាងាយស្រួលហើយវាលឿនទៀតរួចហើយគឺយើងដាក់ប្រហិតសាច់គោយើងនឹងចូលតែម្ដងហើយបន្ទាប់មកគឺយើងដាក់គ្រឿងទេសរបស់យើងនឹងមានដូចជាអំបិលមួយចុងស្លាបព្រាស្ករអំពៅមួយស្លាបព្រាបើបងប្អូនមានស្ករសអីនឹងបងប្អូនដាក់ស្ករសមកណាប៊ីចេងមួយចុងស្លាបព្រាទឹកត្រីបន្តិចហើយយើងដាក់ហៃប៊ីយើងនឹងចូលមកហៃប៊ីនេះនឹងខ្ញុំត្រូវដាក់តាំងពីដំបូងមកម៉េះតែដោយសារតែនាងខ្ញុំភ្លេចហ៎តែដាក់ពេលហ្នឹងក៏វាអត់ហួសពេលដែរដោយសារតែហៃប៊ីយើងនឹងយើងបានត្រាំរួចហើយពេលដែលយើងដាក់គ្រឿងផ្សំមកយើងត្រូវប៉ាន់ស្មានថាប្រហិតត្រីរបស់យើងនឹងគឺយើងបានប្រឡាក់គ្រឿងអីរួចរាល់ម្ដងហើយអញ្ចឹងទៅយើងលៃលោទៅតាមនឹងទៅណាចាយើងស្ងោររហូតដល់ការ៉ុតរបស់យើងនឹងបានឡើងផុយអញ្ចឹងនាងខ្ញុំឲ្យយកស្រាប់ព្រាមមកចុចបន្តិចដើម្បីឲ្យដឹងថាការ៉ុតរបស់យើងនឹងឆ្អិនហើយនៅអញ្ចឹងឃើញថាការ៉ុតរបស់យើងនឹងបានឆ្អិនផុយយីល្មមហើយយើងក៏ស្ពៃកញ្ញាញចូលមកហើយយើងកូរវាឲ្យសព្វទៅនឹងទឹកសឡទៅឲ្យវាលិចទៅនឹងទឹកទៅដើម្បីឲ្យស្ពៃកញ្ញាញនឹងវាហាបានឆ្អិនចាមើលតើថាសឡយើងបានជិតឆ្អិនហើយយើងឆ្លៀតដាក់អំពងខ្ទឹមសនឹងជាមួយនឹងខ្លាញ់យើងអំពងខ្ទឹមសឲ្យវាឡើងពណ៌ក្រហមត្នោតរហូតដល់វាឡើងឈ្ងុយបន្ទាប់មកក៏យើងយកទៅចាក់ក្នុងទឹកសឡតែម្ដងយើងដាក់ស្លឹកខ្ទឹមនិងស្លឹកជីវ៉ាន់ស៊ុយចូលមកជាការស្រេចហើយចាការធ្វើស្ងោស្វៃតែឆ្លាតនេះគឺមានតែប៉ុណ្្នឹងដែរបងប្អូនហើយក៏សូមអរគុណបងប្អូនច្រើនដែលបានចូលរួមធ្វើជាមួយនឹងខ្ញុំតាំងពីដើមរហូតដល់ចប់បើសិនជាបងប្អូនចូលចិត្តអីវិញបងប្អូនកុំភ្លេចជួយ like ជួយ share ក៏ដូចជាជួយ subscribe channel YouTube និង follow Facebook page ឲ្យនឹងខ្ញុំម្នាក់មួយផងណាដើម្បីយើងជួបគ្នានៅវីដេអូក្រោយៗទៀត